បាទអស់ពីរវគ្គហើយដែលយើងបានស្វែងយល់អំពីភាសាសញ្ញានៅវគ្គចុងក្រោយនេះយើងចង់ដឹងថាតើអ្នកដែលគាត់ជាអ្នកបកប្រែណាអ្នកដែលគាត់ស្ដាប់ឮអីដូចយើងធម្មតាប៉ុន្តែគាត់ទៅរៀនភាសាសញ្ញាហ្នឹងដើម្បីយកទៅបង្រៀនបន្តឬមួយក៏បកប្រែឲ្យបងប្អូនដែលគួរថ្លង់ហ្នឹងចង់ដឹងថាតើឥឡូវហ្នឹងការងារជីវិតរបស់គាត់យ៉ាងម៉េចបាទសូមជួយតាមដានបន្តជាទស្សនជនជាទីមេត្រីចនាយករដ្ឋមន្ត្រីកម្ពុជានឹងឡាវនៅថ្ងៃទី12ខែកញ្ញានេះបានឯកភាពគ្នាជាផ្លូវការហើយដើម្បីបង្កើសិទ្ធិភាសាសញ្ញារបស់មនុស្សថ្លង់វាខុសពីភាសានិយាយអញ្ចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ថាខ្ញុំនិយាយពាក្យខ្មែរយើងណាខ្ញុំចង់ទៅផ្ទះប៉ុន្តែជាខ្ញុំចង់ទៅផ្ទះអានឹងនិយាយតាមពាក្យខ្មែរប៉ុន្តែសញ្ញាមនុស្សថ្លង់គ្រាន់តែផ្ទះចង់ទៅអញ្ចឹងយើងពេលដែលយើងរៀនដំបងរួចយើងគិតថាសញ្ញានឹងត្រឡប់ត្រលិនប៉ុន្តែអត់ទេភាសាសញ្ញានឹងគឺទៅតាមវេយ្យាករណ៍របស់មនុស្សថ្លង់ចាមនុស្សថ្លង់គេមានសញ្ញាវេយ្យាករណ៍របស់គេចាមានភាសារបស់គេអញ្ចឹងយើងអត់អាចធ្វើភាសាពាក្យនិយាយយើងទៅតាមមកពាក្យមកពាក្យនឹងបានទេលោកស្រីកនម៉ាលីនកំពុងបញ្យល់ពីរបៀបបកប្រែភាសាសញ្ញាសម្រាប់មនុស្សថ្លង់ដែលការបកប្រែភាសាខ្មែរទៅជាភាសាសញ្ញានេះមានលក្ខណៈពិសេសស្របតាមក្បួនខ្នាតនៃការបកប្រែភាសាសញ្ញាកម្ពុជាបច្ចុប្បន្នលោកស្រីជាប្រធានគម្រោងភាសាសញ្ញាកម្ពុជានៃកម្មវិធីអភិវឌ្ឍមនុស្សថ្លង់ឬហៅកាត់ថា DDP របស់អង្គការ Marinol និងជាអ្នកជំនាញបកប្រែភាសាសញ្ញាមួយរូបមានបទពិសោធន៍17ឆ្នាំហើយលើការងារនេះប្រវត្តិដំបូងថាហេតុអីបានជាខ្ញុំបានស្គាល់ DDP ហើយនឹងបានរៀនពីសិក្សាភាសាសញ្ញានឹងចាស់ដំបូងឡើយដោយសារតាអង្គការនឹងគឺនៅជិតផ្ទះខ្ញុំអញ្ចឹងជារៀងរាល់ថ្ងៃគឺខ្ញុំឃើញមនុស្សថ្លង់គាត់តំណាងគ្នាជាកាយវិការនឹងហើយវាជាដំបូងដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងចាកັບទៅខ្ញុំក៏ដូចជាបងប្អូនទូទៅដែរពេលដែលយើងឃើញមនុស្សថ្លង់យើងមានអារម្មណ៍ហាក់ចម្លែកហើយយើងតែងតែគិតថាគាត់ដូចជាមនុស្សឆ្កួតហើយគួរឲ្យខ្លាចមែនទេចាខ្ញុំគិតថាអ្នកផ្សេងក៏ធ្លាប់គិតដូចខ្ញុំដែរហើយការកាប់ពិតការគិតនឹងគឺខុសកាប់ពិតគ្នាព្យាយាមប្រាប់យើងហើយដល់ពេលខ្ញុំបានរៀនចេះភាសាសញ្ញាខ្ញុំអាចតំណាងមួយគាត់បានគឺខ្ញុំកាន់តែយល់ច្រើនពីពួកគាត់កាប់ពិតពួកគាត់ជាមនុស្សដែលរាក់ទាក់ហើយមានការគោរពឲ្យតែយើងចេះសញ្ញាតំណាងមួយគាត់គាត់សប្បាយរីករាយហ៎គាត់មានអារម្មណ៍ថាគាត់មោទនភាពហើយគាត់មានមិត្តភ័ក្តិដែលអាចតំណាងហើយគាត់អាចនិយាយពីបញ្ហាក្នុងខ្លួនគាត់ចេញមកប្រាប់យើងហើយយើងអាចចែករំលែកអ្វីដែលយើងដឹងទៅកាន់គាត់យើងគាត់សប្បាយរីករាយមែនទែនឃើញថាភាសាសញ្ញាសម្រាប់មនុស្សថ្លង់បើសិនយើងគិតទៅវាពិបាកវាមិនមែនជារឿងងាយស្រួលនៅក្នុងការសិក្សាតើមានមូលហេតុចម្បងឬក៏មានចំណុចអីខ្លះទៅដែលយើងអាចថាងាយស្រួលនៅក្នុងការសិក្សាទៅលើភាសានេះចាបន្ទាប់ពីចូលរៀនថ្ងៃដំបូងពិបាកកាច់ដៃកាច់ជើងជាពិសេសរៀនតាក់ទងពីថ្ងៃចាថ្ងៃច័ន្ទគៀអញ្ចឹងខ្ញុំធ្វើវាអត់ដំណងវានៅរឹងដៃអញ្ចឹងដៃខ្ញុំអត់តន់រីហ្វ្លិចអត់តន់រស់ល្វើកវានៅរឹងអញ្ចឹងពិបាកអញ្ចឹងមកនិយាយទៅមួយសប្តាហ៍ដំបូងលំបាកខ្លាំងតែដោយសារតាខ្ញុំមានអារម្មណ៍ថាដូចជាចូលចិត្តអានឹងប្រហែលជានិស័យរបស់ខ្ញុំណាខ្ញុំប្រហែលជាមានចំណងខាងអញ្ចឹងខ្ញុំចូលចិត្តអញ្ចឹងឲ្យតារៀងយកអ្នកផ្ទះគេរៀងគេងអស់អញ្ចឹងចាប់ផ្ដើមយកសញ្ញានឹងមកធ្វើមកអនុវត្តរាល់ថ្ងៃយូរយូរដៃខ្ញុំវារៀងរស់រវើកអាចធ្វើបានមានរៀងលាក់បាំងផ្ទះទៀតដោយសារតាមានអារម្មណ៍ថាវាអត់តាន់បាក់តលីហើយតើអ្នកផ្ទះគាត់ថាទៅរៀនអីអញ្ចឹងដំបូងម៉ាក់ហើយចេះសុំម៉ាក់រៀនគាត់ថារៀនស្អីរៀនទៅឲ្យកូនចង់ទៅពេលរៀនយូរគាត់ថាដូចជាអត់សូវមានទីផ្សារអត់សូវមានគេរៀនហើយមិនកូនទៅរៀនអញ្ចឹងទៅពេលអញ្ចឹងទៅជា
ដូចជាខ្មាស់អៀនប៉ុន្តែចង់ខ្លួនឯងចង់តែអញ្ចឹងចាំមើលរៀងយប់បន្តិចអ្នកផ្ទះគេងអស់អញ្ចឹងទៅលួចបើកសញ្ញានឹងមើលឲ្យធ្វើឲ្យធ្វើរាល់យប់ហើយដល់ពេលស្អែកចាប់ផ្ដើមថ្នាក់មកមិនដែលថាធ្វើអត់បានគឺធ្វើបានល្អហ្មងហើយមួយទៀតនៅកន្លែងខ្ញុំរៀនហ្នឹងមានមនុស្សថ្លង់ដល់អញ្ចឹងអាសាតអ្នកដំណងមួយគាត់ហើយរាប់អានគាត់ជាមិត្តអញ្ចឹងអាចំណុចទាំងអស់ហ្នឹងវាដូចថាជួយឲ្យខ្ញុំចេះព្យាយាមរៀនបកប្រែអញ្ចឹងណាតែតើវាទៅជាទម្លាប់ពេលដែលចេះភាសាសញ្ញាសម្រាប់មនុស្សថ្លង់រួចហើយហើយពេលដែលយើងទៅធ្វើការងារធ្វើសកម្មភាពធ្វើកាយវិការផ្សេងផ្សេងមានអារម្មណ៍ថាខ្មាស់គេដែរអត់សម្រាប់បងអត់ដែរខ្មាស់សោះចំពោះខ្ញុំខ្ញុំនៅតែសប្បាយរីករាយហើយនៅតែប្រឹងធ្វើទៀតគេកាន់តែនិយាយខ្ញុំពេលខ្លះខ្ញុំអត់និយាយខ្ញុំធ្វើសញ្ញាខ្ញុំធ្វើជាមួយនឹងមិត្តភក្តិថ្លង់របស់ខ្ញុំហ្នឹងចាខ្ញុំធ្វើហើយខ្ញុំគេនិយាយអីចឹងខ្ញុំបកឲ្យគាត់ហើយធ្វើឲ្យខ្ញុំនៅតែមោទនភាពខ្លួនឯងចេះភាសាសញ្ញាព្រោះអីខ្ញុំគិតថាភាសាសញ្ញាវាស្អាតនិយាយធ្វើទៅវាជាភាសាមួយដែលហាគួរឲ្យចាប់អារម្មណ៍ខ្ញុំនៅតែស្រឡាញ់ចា៎និយាយពីទីផ្សារការងារវិញនៅពេលដែលចេះភាសាសញ្ញាសម្រាប់អ្នកខ្លងហើយគិតថារាល់ថ្ងៃនឹងមានទីផ្សារការងារច្រើនទេដែលយើងអាចទៅធ្វើការងារទាំងអស់នេះយើងមើលទៅតាមស្ថាប័នផ្សេងផ្សេងដូចជាគាត់មានត្រូវការតម្រូវការអញ្ចឹងយើងឃើញថាការងារហ្នឹងវាអត់សូវទូលំទូលាយប៉ុន្តែដល់ឡាយឆ្នាំនេះឆ្នាំនេះយើងឃើញថាទូលំទូលាយទូលំទូលាយយ៉ាងម៉េចគឺតាមរយៈបណ្ដាញទូរទស្សន៍គឺគាត់ត្រូវការអ្នកបកប្រែដើម្បីដាក់បញ្ចូលអ្នកបកប្រែក្នុងកម្មវិធីព័ត៌មានទូរទស្សន៍ណាអញ្ចឹងខ្ញុំកាន់ក្រុមនឹងផ្ទាល់ហើយខ្ញុំទទួលបានការស្នើសុំច្រើនអញ្ចឹងក្នុងឆ្នាំនេះខ្ញុំឃើញថាគឺមានតម្រូវការច្រើនគឺឆ្លៀតក្នុងឱកាសនឹងដែរគឺខ្ញុំចង់អរគុណដល់ថ្នាក់ដឹកនាំខាងរាជរដ្ឋាភិបាលដែលលោកគាត់យកចិត្តទុកដាក់ហើយគាត់ឲ្យមានអ្នកបកប្រែតាមបណ្ដាទូរទស្សន៍អញ្ចឹងហើយតាមបណ្ដាទូរទស្សន៍នានាគឺគាត់បានតាក់ទងមកចាតាក់ទងអ្នកបកប្រែអញ្ចឹងខ្ញុំឃើញថាបើគាត់មានឱកាសបានរៀនការងារនឹងហើយគាត់ចេះគាត់អាចទៅធ្វើការងារនឹងបានហើយវាវាអាចត្រូវទីផ្សារច្រើនបានតែគឺចាប់ដើមឥឡូវចានឹងហើយចាប់ដើមបងមានអីបន្ថែមទេជំនាញអ្វីដែលខ្ញុំអត់បានសាកសួរចំពោះការសិក្សារបស់បងក៏ដូចជាការងាររបស់បងទៅលើភាសាសញ្ញាសម្រាប់មនុស្សថ្លង់តាមរយៈអ្នកបកប្រែមនុស្សថ្លង់គាត់អាចបញ្ចេញមតិយោបល់អញ្ចឹងការរស់នៅសំខាន់ណាការបញ្ចេញមតិយោបល់ចាការដឹងពីព័ត៌មានចាការរកស៊ីឬក៏ធ្វើអាជីពអីមួយចាឥឡូវមនុស្សថ្លង់មកដល់បច្ចុប្បន្នឥឡូវគាត់មានការងារច្រើនតាមរយៈអ្នកបកប្រែអរគុណណាស់បងដែលបានជួយផ្ដល់ជួយដល់ទូទុះគ្នាអញ្ចឹងចាអរគុណច្រើនចាអរគុណបាទយើងបានយល់អំពីអារម្មណ៍របស់អ្នកដែលទៅរៀនភាសាសញ្ញាព្រោះអីបើអត់មានអ្នករៀនហើយអត់យកទៅពង្រៀនបន្តគឺបានមិនបានចេះមិនអញ្ចឹងតរតែមានពួកគាត់ដើម្បីចាប់ផ្ដើមបាទជួយសម្របសម្រួលលោកគ្រូតេតតងទៅនឹងអ្នករៀនភាសាសញ្ញានឹងមាន2ទី1គឺអ្នកថ្លង់ដែលគាត់ស្ដាប់មិនលឺនឹង1ហើយមួយទៀតគឺយើងធម្មតាដែលអាចស្ដាប់លឺនឹងបាទព្រោះថាតើយើងស្ដាប់លឺមិនអាចបាទបកប្រែបានបាទបាទពួកគាត់គោថ្លង់ហើយដូចយើងគាត់ស្ដាប់អត់បានហ្នឹងបាទគាត់បានយល់បើសិនជាគាត់ចេះខ្លាំងគាត់អាចខ្លាយជាគ្រូបរៀនភាសាសញ្ញានឹងបន្តទៅដល់អ្នកថ្លង់ផ្សេងទៀតហើយភាសាសញ្ញានឹងវាកើតចេញពីការធ្វើសកម្មភាពប្រចាំថ្ងៃរបស់ពួកគាត់អ្នកថ្លង់មិនមែនយើងអ្នកដែលនិយាយលឺនឹងជាអ្នកបង្កើតសញ្ញាទាំងអស់នេះទេបាទហើយមានការចងក្រងមកដើម្បីយកមកបង្រៀនពួកគាត់បន្តព្រោះអីមានតែពួកគាត់វាយល់បាទចិត្តពួកគាត់ហ្នឹងណាបាទអ្វីដែលគាត់អាចងាយយល់ងាយចាប់បានអញ្ចឹងណាបាទយើងមនុស្សធម្មតាយើងទៅបង្កើតសម្រាប់ពួកគាត់មិនកើតបង្កើតអត់កើតហ្នឹងហើយ
ហើយដែលចេះប្រិមិត្តទូទូនេះខ្ញុំដោយសារយើងឃើញតួលេខនៃចំនួនអ្នកដែលមានបញ្ហាកោថ្លង់នៅទូទាំងប្រទេសហ្នឹងឃើញថាមានជាង 40,000 អ្នកឯណោះហើយសប្តាហ៍ថ្ងៃនេះអ្នកដែលបានមករៀនហ្នឹងគឺមានប្រហែលជា 2,000 អ្នកឯប៉ុណ្ណឹងឯងអញ្ចឹងនៅសល់ច្រើនមែនទែនសូមអំពាវនាវដល់មាតាបិតាអាណាព្យាបាលទាំងឡាយដែលមានកូនកោថ្លង់ហ្នឹងសូមគួរតែបញ្ជូនកូនមករៀននៅសាលាបើសម្រាប់ក្មេងៗតូចតូចជាកុមារហ្នឹងទៅអង្គការគ្រួសារថ្មីបាទគ្រួសារថ្មីតើអង្គការគ្រួសារថ្មីគឺមានបង្រៀនហើយសម្រាប់មនុស្សធំពេញវ័យហ្នឹងគឺនៅអង្គការ Marinol បាទមិញនេះឯងបាទសូមតាក់ទងអង្គការ Marinol ហ្នឹងនៅជិតវត្តសំកសលហើយព្យាយាមនៅរីកចម្រើនទៅមើលទៅបាទតាមលេខទូរស័ព្ទតាមអីក្រែងលោកបងប្អូនអាចនឹងបញ្ជូនពួកគាត់មកព្រោះឯងសំខាន់ណានៅពេលដែលពួកគាត់បានរៀនសូត្រចេះដឹងអាចតាក់ទងគ្នាអាចនិយាយភាសាជាមួយគ្រូបានគាត់យល់ដឹងច្រើនហើយធ្វើឲ្យពួកគាត់មានជីវិតមួយសុបាយរីករាយហើយមិនអញ្ចឹងទេគាត់អាចរៀនជំនាញផ្សេងទៀតមិនចឹងបំពេញជីវិតប្រចាំថ្ងៃអាចទៅធ្វើការងារដូចយើងធម្មតាបានចឹងឃើញគាត់ចេះហើយគាត់អាចមានមុខរបរទៀតធ្វើឲ្យគាត់អាចកសាងជីវភាពគ្រួសារបានមិនធូរឪពុកម្ដាយដូច្នេះសូមគួរតែយកបញ្ជូនកូនមករៀនភាសាសញ្ញាបាទប្រិមត្តទូទៅនិកជនដែលសារយើងអស់ពីលទៅហើយបេសកកម្មប្រចាំសប្តាហ៍ក៏បានដល់ទីបញ្ចប់ខ្ញុំបាទប៉ែនប៊ូណាលោកម៉ៅសំណាងព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលាតែប៉ុណ្ណេះបាទ